ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់ខណៈនេះផងដែរនឹងខ្ញុំមានព័ត៌មានថ្មីទៀតថាចានដែលមានចំណងជើងថាហួចចិត្តចៅគូស្នេហ៍បន្លំខ្លួនជាអ្នកជំងឺកូវីដ-19 ចូលលួចលុយមួយលានរៀលនិងទូរស័ព្ទអ្នកជំងឺជាតិ10គ្រឿងចាយោងតាមការបញ្ជាក់ពីសម្ព័ន្ធគ្រូពេទ្យសហភាពសហព័ន្ធយុវជនកម្ពុជា បានឲ្យដឹងនាយកថ្ងៃទី13ខែមិថុនាឆ្នាំ2021ថានៅមណ្ឌលព្យាបាលជំងឺកូវីដ-19សែនសុកមួយមានករណីចៅពីរនាក់បន្លំខ្លួនជាអ្នកជំងឺកូវីដចោះលួចទូរស័ព្ទអ្នកជំងឺកូវីដ-19អស់ជិត10គ្រឿងនិងលុយជាង1លានរៀលចាស់ទីបំផុតត្រូវបានក្រុមគ្រូពេទ្យនៃសម្ព័ន្ធគ្រូពេទ្យ សាសាយកសហការជាមួយកងកម្លាំងមានសមត្ថកិច្ចចាប់បានចោលទាំងពីររូបហើយបានធ្វើតេស្តចោលទាំងពីរគឺអវិជ្ជមាននិងបានបញ្ជូនជូនកងកម្លាំងមានសមត្ថកិច្ចដើម្បីធ្វើចាក់តល័យសាក់ចោលទាំងពីរមុននឹងចាត់វិធានការតាមផ្លូវច្បាប់ចា៎ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្្នឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្